បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកញោមត្រី salmon ញ៉ាំបងប្អូនចាអញ្ចឹងខ្ញុំមានត្រី salmon ខ្ញុំមានប៉ុណ្ណេះចាហើយនេះគឺស្ករត្នោតបងប្អូនខ្ញុំប្រើស្ករត្នោតបងប្អូនប្រើស្ករសបានដូចគ្នាទេហើយនេះគឺទឹកត្រីបងប្អូនហើយខ្ញុំអត់ប្រើទឹកប្រហុកទេណាចាហើយនេះគឺម្ទេសខ្ញុំមានម្ទេសប៉ុណ្ណឹងហើយក្រូចឆ្មាហើយនេះមើមខ្ទឹមសបងប្អូនមានខ្ទឹមក្រហមទៀតបងប្អូនដាក់មើមខ្ទឹមក្រហមទៀតថែមទៀតក៏ល្អដែរហើយនេះគឺត្រួយកធុំទេណាបងប្អូនចាហើយត្រួយកធុំទេខ្ញុំមានប៉ុណ្ណឹងហើយនេះគឺយើងមានមួយមុខទៀតគឺមើមខ្ទឹមក្រហមបំពងណាហើយឈ្ងុយមែនតើមើមខ្ទឹមចាអញ្ចឹងយើងទៅធ្វើរបស់គ្នាបងប្អូនធ្វើញ៉ាំសាម៉ាន់ស្រួលពេលទេចាហើយយើងបុកម្ទេសហើយនឹងមើមខ្ទឹមសបងប្អូនមានមើមខ្ទឹមក្រហមបងប្អូនដាក់មើមខ្ទឹមទៀតក៏បានដូចគ្នាគាត់ទៅឆ្ងាញ់ទៀតឈ្ងុយបន្ទាប់មកទៀតខ្ញុំដាក់ទឹកត្រីចូលខ្ញុំដាក់ញោមចូលក្នុងក្បាលនេះតែម្ដងបងប្អូនភ្លក់មើលរសជាតិចាំចាំឲ្យគ្នាទៅតាម
ខ្ទឹម